ចុងសប្តាហ៍ខែមករាទូទាំងប្រទេសទទួលបានភ្ញៀវទេសចរ600,000នាក់ចាប់ពីថ្ងៃទី23ដល់ថ្ងៃទី29ខែមករាឆ្នាំ2023កម្ពុជាទទួលបានភ្ញៀវទេសចរសរុប606,175នាក់និងភ្ញៀវបរទេសចំនួន49,592នាក់គោលដៅទេសចរសំខាន់ៗរួមមានខេត្តព្រះសីហនុចំនួន184,929នាក់ខេត្តកំពត65,787នាក់ខេត្តបាត់ដំបង61,737នាក់ខេត្តសៀមរាបចំនួន47,676នាក់ខេត្តកំពង់ចាម42,040នាក់រាជធានីភ្នំពេញ39,072នាក់ខេត្តប៉ៃលិន33,065នាក់ខេត្តកែប32,746នាក់ចំនួនភ្ញៀវទេសចរប្រមាណ600,000នាក់ក្នុងសប្តាហ៍កន្លងមកនេះគឺបានពីចរន្តភ្ញៀវទេសចរដែលបានដើរលេងកំសាន្តនារយៈពេល2ថ្ងៃចុងក្រោយនៃពិធីបុណ្យចូលឆ្នាំចិនខណៈដែលសម្រាប់រយៈពេល4ថ្ងៃនៃពិធីបុណ្យចូលឆ្នាំចិននេះយើងទទួលបានភ្ញៀវសរុបប្រមាណ1,000,000នាក់ជាមួយការបន្តកើនឡើងនៃចរន្តភ្ញៀវទេសចរក្នុងស្រុកនាដើមឆ្នាំ2023នេះចរន្តភ្ញៀវទេសចរអន្តរជាតិក៏បាននឹងកំពុងបង្ហាញសញ្ញាវិជ្ជមានជាមួយការមកដល់ជាបន្តបន្ទាប់នៃភ្ញៀវទេសចរអន្តរជាតិជាក់ស្ដែងបន្ទាប់ពីរដ្ឋាភិបាលចិនអនុញ្ញាតឲ្យប្រជាជនចេញទៅក្រៅប្រទេសឡើងវិញអាកាសយានដ្ឋានអន្តរជាតិកងកេងខេត្តព្រះសីហនុទទួលបានជើងហោះហើរលើកដំបូងមកពីប្រទេសចិននាព្រឹកថ្ងៃទី27ខែមករាឆ្នាំ2023ជាមួយវត្តមានភ្ញៀវទេសចរសរុបចំនួន104នាក់និងក្រុមអ្នកបម្រើការងារលើយន្តហោះ6នាក់ទៀតសរុប120នាក់រីឯនៅខេត្តសៀមរាបចាប់ពីថ្ងៃទី16និង17ខែកុម្ភៈនឹងមានជើងហោះហើរពីទីក្រុងគុនមីងនិងពីសៀងហៃប្រតិបត្តិការដោយក្រុមហ៊ុនអាកាសចរឆៃណាអ៊ីស្តែនចាប់ពីចុងខែមីនាទៅទើបមានកម្មវិធីហោះហើរទៀងទាត់យើងនឹងរៀបចំពិធីស្វាគមន៍ដ៏សំរម្យមួយដូចនៅក្រុងព្រះសីហនុផងដែរនៅសៀមរាបបច្ចុប្បន្នមានជើងហោះហើរចន្លោះពី16ទៅ19ជើងក្នុងមួយថ្ងៃដែលមានភ្ញៀវចន្លោះពី1,800ទៅ1,900នាក់រីឯភ្ញៀវទិញសម្បត្តិចូលអង្គរវត្តយ៉ាងតិច2,000នាក់ក្នុងមួយថ្ងៃផងដែរភ្ញៀវប្រចាំថ្ងៃបច្ចុប្បន្ននៅសៀមរាបច្រើនជាងគេគឺជាភ្ញៀវកូរ៉េដែលមកតាមជើងហោះហើរប្រចាំថ្ងៃរបស់ Sky Angkor Airlines